សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី Town បើភ្លឹងខៀវឲ្យម្ចាស់ម៉ត់មីម៉ាយសបាយចិត្តមែនទេចាឥឡូវនេះដើម្បីកាន់តែជ្រាបច្បាស់តាមដានព័ត៌មាននេះលោកអ្នកទាំងអស់គ្នាថ្មីថ្មីនេះមានការសង្ស័យពីបណ្ដាអ្នកគ្រប់គ្រងថាផលិតកម្ម Town កំពុងតែបើភ្លឹងខៀវឲ្យតារាចម្រៀងស្រីរតរចនាក្រោយពីល្បីបតមីម៉ាយសបាយចិត្តតារាចម្រៀងស្រីរូបនេះបានប្រាប់អ្នកសារព័ត៌មាននៅពេលថ្មីថ្មីនេះថាចម្រៀងតែមួយបទទេបានធ្វើឲ្យជីវិតរបស់អ្នកនាងផ្លាស់ប្ដូរសឹងតែ360ដឺក្រេតែម្ដងពោលគឺឡើងកោតមានកម្មវិធីអញ្ជើញពេញពេញមួយថ្ងៃសឹងតែរកពេលសម្រាប់មិនបានរហូតដល់ត្រូវបានអញ្ជើញទៅសម្ដែងនៅប្រទេសក្រៅចំនួន3ប្រទេសជាបន្តបន្ទាប់ថែមទៀតផងស្របជាមួយដំណឹងហក់ចូលត្រនំនេះដែរតារាចម្រៀងមានដើមកំណើតនៅខេត្តព្រៃវែងរូបនេះបានទម្លាយព័ត៌មានទីថាអ្នកនាងក្រុងនឹងត្រៀមបទ original song ផ្ទាល់ខ្លួនក្រុមទឹកដៃអ្នកនិពន្ធម្នាក់ដែលធ្លាប់សាងកេរ្តិ៍ឈ្មោះល្បីល្បាញនៅក្នុងផលិតកម្ម Town គឺលោកយឹមតាស្រងរតរចនាថាដោយសារតែមហាជនមួយចំនួនចង់ឃើញនាងមានចម្រៀងផ្ទាល់ខ្លួនច្រៀងទៅនាងសម្រាប់ចិត្តធ្វើបទ original song បំពេញចិត្តមហាជនតែម្ដងទៅការចេញចម្រៀងថ្មីលើកដំបូងនេះនាងសង្ឃឹមថានឹងទទួលបានការគាំទ្រពីពុកម៉ែបងប្អូនផងដែរសូមជម្រាបចំពោះចម្រៀង original song ជាប្រភេទបទអ្វីអ្នកនាងរតរចនាសំលាក់សិនព្រោះចង់ឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលនៅពេលបទថ្មីមួយនេះបង្ហោះនៅលើ YouTube ឬក៏ Facebook នៅក្នុងពេលឆាប់ៗនេះវ៉ាវពិតជាមិនធម្មតាបងស្រីរតរចនាក្រោយពីបានល្បីនៅបទមីម៉ាយសបាយចិត្តដែលមានអ្នកស្គាល់ទូទាំងប្រទេសហើយឥឡូវនេះត្រូវបានគេអញ្ជើញឲ្យអ្នកនាងទៅច្រៀងនៅឯក្រៅប្រទេសទៀតផងហើយអ្វីដែលធ្វើឲ្យបងប្អូនកាន់តែចាប់អារម្មណ៍នោះទៀតគឺមានការល្បីថាផលិតកម្ម Town និងបើកភ្លើងខៀវឲ្យអ្នកនាងរតរចនាចូលជាតារាចម្រៀងនៅក្នុងផលិតកម្មនៅក្នុងពេលឆាប់ៗនេះយ៉ាងណាមិញមិនទាន់មានការបង្ហាញអំពីផលិតកម្ម Town នោះទេប៉ុន្តែអ្នកនាងរតរចនាក៏បានបង្ហើបថាគាត់នឹងចេញបទចម្រៀង original song ដែលជាស្នាដៃនិពន្ធរបស់លោកយឹមតាស្រងដែលជាអ្នកនិពន្ធនៅក្នុងផលិតកម្ម Town ផងដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាសសូមអរគុណសូមគោរពលា